ប្រហែលគ្រប់ព្រោះស្អីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកហូបមីហើយបងអូនអើយហូបមីអ្នកទាំងអស់គ្នាអរគុណណាទៅជលក់អូនទៅជលាតាមមកបោះគេឡាយកបាយអូនហើយធ្វើមកបងប្អូនហើយហ្នឹងទៅជលក់បងប្អូនឡាយមើលឆ្នាំនេះឡាយទៅជលក់គេឈ្នួន
ខ្ញុំក្តៅឈាទឹកជលក់គេបងអូនឆ្ងាញ់អត់ខ្លាយអស់ហើយកណ្ដាលខ្លាយវីដេអូខ្ញុំមានតែប៉ុណ្្នេះឯងបងប្អូនបាយបាយជួបគ្នាវីដេអូក្រោយ